ព្រឹទ្ធទូតសិកជនជាទីមេត្រីសំណាក់អគ្គមហាសេនាបតីជុនសែនបានផ្ញើសារនយោបាយដល់ប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតទាំងអស់ទោះជាបោះឆ្នោតឲ្យគណៈបកណាក៏ដោយប៉ុន្តែសូមមេត្តាកុំឲ្យក្រោយការបោះឆ្នោតក្លាយជាការបែកបាក់ជាតិនេះជាសារនយោបាយមួយក្នុងចំណោមសារសំខាន់សំខាន់ជាច្រើនដែលសម្ដេចអគ្គមហាសេនាបតីជុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងតំណែងអាណត្តិទី4បានថ្លែងទៅកាន់ប្រព័ន្ធអ្នកសារព័ត៌មានជាតិនិងអន្តរជាតិក្នុងគណៈពេលដែលសម្ដេចបានអញ្ជើញទៅពិនិត្យមើលការដ្ឋានសាងសង់ស្ពានអាកាសស្ទឹងមានជ័យនៅរសៀលថ្ងៃទី31កក្កដានេះក្នុងឱកាសដែលស្ពានអាកាសនេះបាននឹងកំពុងសាងសង់ហើយគ្រោងនឹងបើកឲ្យចរាចរនៅផ្លូវខាងក្រោមដែលបានសាងសង់រួចឆ្លើយទៅនឹងអ្វីដែលអ្នកសារព័ត៌មានជាតិអន្តរជាតិក៏ដូចជាការទន្ទឹងចង់ដឹងអំពីសារនយោបាយយ៉ាងណាយ៉ាងណានោះសម្ដេចតេជោបានមានប្រសាសន៍យ៉ាងដូចនេះថាប្រកេនចំពោះបដិជនប្រសងគ្រប់បងក៏ដូចជាបងប្អូនជួនរួមជាតិនៅទូទាំងប្រទេសខ្ញុំគិតថាខ្ញុំបានអវត្តមានហើយមិនពាក្យសម្ដីក្នុងរយៈពេលជាង1ខែក្នុងនោះក៏មានបញ្ហាតាក់ទងជាមួយនឹងមរណភាពរបស់ឪពុករបស់ខ្ញុំដែលខ្ញុំកំពុងស្ថិតនៅក្នុងការកាន់ទុក្ខនៅឡើយប្រហែលជាប្រជាពលរដ្ឋប្រសងនឹងប្រជាពលរដ្ឋបានជឿហើយថាកាលពីថ្ងៃទី12ខែកក្កដាកន្លងផុតទៅនេះឪពុករបស់ខ្ញុំបានមរណភាពដូច្នេះឋានៈជាកូនជាចៅទួតត្រូវតែមានការកាន់ទុក្ខហើយខ្ញុំសម្រេចចិត្តថានឹងកាន់ទុកឪពុករបស់ខ្ញុំរហូតទៅដល់100ថ្ងៃគម្រប់បុណ្យ100ថ្ងៃទៅខ្ញុំឈប់កាន់ទុកសភាពការក្នុងប្រមាណថ្ងៃនេះបន្តពីអវត្តមានរបស់ខ្ញុំមួយរយៈការបំផុសបំផុលបំពុលនៅព័ត៌មានវាបានកើតឡើងជាបន្តបន្តអំពីការចាក់ចេញពីប្រទេសរបស់ខ្ញុំក៏ដូចជាថ្ងៃនេះទៀតក៏មានការចាប់បង្ខំថាកងទ័ពកំពុងតែបង្ខំឲ្យខ្ញុំចុះចេញពីតំណែងហើយផ្ទេរអំណាចទៅឲ្យឧបនាយករដ្ឋមន្ត្រីសភាដូច្នេះតាមពិតទៅខ្ញុំចង់បើនិយាយអំពីដំណើរមកកាន់ទីនេះខ្ញុំចង់មកតាំងពីក្នុងដំណាក់កាលនៃយុទ្ធនាការបោះឆ្នោតព្រោះថាសាលាក្រុងភ្នំពេញបានប្រាប់ថាផ្លូវមួយខ្សែពីរខ្សែនេះនឹងបើកឲ្យដំណើរការនៅក្នុងអាទិត្យក្រោយប៉ុន្តែដោយសារតែខ្ញុំបានប្រាប់ប្រជាពលរដ្ឋរបស់យើងរួចហើយប្រសងនឹងប្រជាពលរដ្ឋថានៅក្នុងដំណាក់កាលនៃការបោះឆ្នោតគឺខ្ញុំមិនអាចចេញមុខជាសាធារណៈឬក៏ធ្វើសេចក្តីថ្លែងការណ៍ណាមួយបានទេវាលែងតែខ្ញុំបានដង្ហែព្រះមហាក្សត្រនិងសម្ដេចម៉ែទៅកាន់ទីក្រុងព្រះសីហនុដើម្បីចូលរួមនៅក្នុងទិវារុក្ខទិវា9កក្កដាអញ្ចឹងទេថ្ងៃនេះគឺជាពេលវេលាមួយដែលខ្ញុំត្រូវមកទីនេះហើយខ្ញុំក៏មិននឹកស្មានថាសារព័ត៌មានចោមរងយ៉ាងដូចនេះហាក់ដូចជាខ្ញុំសូមកោតសរសើរចំពោះអ្នកទាំងអស់គ្នាជាអ្នកសារព័ត៌មានគឺតាមប្រម៉ាញ់យ៉ាងខ្លាំងបើយោងទៅលើអ្វីដែលខ្ញុំបានកំណត់មកទីនេះពេលវេលាខ្លីណាស់ក៏ប៉ុន្តែអ្នកទាំងអស់គ្នាគឺបានខិតខំតាមប្រម៉ាញ់ខ្លួនខ្ញុំតែម្ដងឥឡូវនេះតាក់ទងនឹងបញ្ហាស្ពានអាកាសនេះគេបានដឹងហើយថាយើងបានកសាងហើយកំពុងបន្តកសាងហើយបានដាក់ឲ្យដំណើរការនឹងដាក់ឲ្យដំណើរការនៅប្រហែលថ្ងៃខាងមុខនេះនៅផ្លូវខ្លះនៅផ្នែកខ្លះបើមិនគឺខ្ញុំនឹងមកក្រោយការបើកការដ្ឋានហើយក្របបើកឲ្យដំណើរការនោះច្បាស់ណាស់ថាខ្ញុំមិនអាចពិនិត្យបានផ្លូវនេះទេជាធម្មតាគឺសាលាក្រុងតែងតែឲ្យខ្ញុំទៅពិនិត្យមុននឹងពេលដាក់ឲ្យដំណើរការដោយជាស្ពានអាកាសដល់ខ្នល់និងស្ពានអាកាសនៃ7មករាថ្ងៃនេះក៏ជួននៅពេលដែលខ្ញុំមកដល់នេះអ្នកសារព័ត៌មានក៏មកទីស្រាប់អញ្ចឹងទេខ្ញុំក៏យកឱកាសនេះដើម្បីថ្លែងជូនទៅកាន់ប្រសងនិងប្រជាពលរដ្ឋថាឥឡូវនេះខ្ញុំស្ថិតនៅក្នុងប្រទេសនិងកំពុងស្ថិតនៅក្នុងការកាន់អំណាចជានាយករដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលនីតិកាលទី4ហើយក៏សូមអះអាងបញ្ជាក់ថាតើមានអ្នកណាមួយទៅដែលមានសិទ្ធិមកបង្ខំឲ្យនាយករដ្ឋមន្ត្រីក្នុងតំណែងដែលជានាយករដ្ឋមន្ត្រីជាប់ឆ្នោតបោះបង់ចោលការងារហើយទទួលយកនៅតំណែងនោះ
តើមានអ្នកណាមិនថាកងតបមិនថាកម្លាំងដតីទៀតឬក៏អិសរាជជននយោបាយដតីទៀតនោះទេនេះជាការដើរផ្ទុយជាមួយនឹងរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាឥឡូវការបោះឆ្នោតបានកន្លងផុតទៅហើយប្រជាជាតិយើងបានសម្ដែងនៅមតិរួចស្រេចទៅហើយកាលពីថ្ងៃទី28ខែកក្កដាថ្ងៃទី28ខែកក្កដាបន្ទាប់ពីយុទ្ធនាការអស់រយៈពេលពេញមួយខែប្រជាពលរដ្ឋរបស់យើងបានខិតខំយ៉ាងច្រើនជាមួយនឹងការរក្សាការភាពអត់ធ្មត់ភាពថ្លៃថ្នូរក្នុងឋានៈជាអ្នកចាស់ទុំផ្នែកនយោបាយនិងប្រជាធិបតេយ្យសេរីពហុបក្សខ្ញុំសូមអរគុណក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាចំពោះគណៈកម្មការការពារការបោះឆ្នោតក៏ដូចជាអាជ្ញាធរគ្រប់កម្រិតថ្នាក់កម្លាំងប្រាវុធគ្រប់ប្រភេទព្រមទាំងប្រជាពលរដ្ឋប្រសង់និងប្រជាពលរដ្ឋទាំងអស់ដែលបានចូលរួមនៅក្នុងដំណើរការប្រជាធិបតេយ្យនៅកម្ពុជាទោះបីថាលទ្ធផលបោះឆ្នោតមិនទាន់បានបញ្ជាក់ជាផ្លូវការនៅឡើយតែគេអាចដឹងបានថាមានគណៈបក២ប៉ុណ្ណោះដែលនៅក្នុងរដ្ឋសភានីតិកាលទី5ខ្ញុំសូមគូបញ្ជាក់ថាអ្នកណាឈ្នះបក្សណាឈ្នះបក្សណាចាញ់វាមិនសំខាន់ទេសម្រាប់គណៈបក្សនយោបាយតែយើងត្រូវដឹងថាជាតិរបស់យើងជាអ្នកឈ្នះចំណុចនេះមានសារៈសំខាន់ណាស់ខ្ញុំឲ្យសារនយោបាយជាបន្តបន្តហើយចុងក្រោយខ្ញុំឲ្យសារនៅស្រុកពធាយថាសូមកុំឲ្យការបោះឆ្នោតមួយคล้ายទៅជាការបែកបាក់ជាតិនេះជាចំណុចពិសេសតើប្រជាជនយើងចង់បានអ្វីតើប្រជាជនត្រូវការបិទផ្សារបិទតូបលក់ដូរបិទហាងកាហ្វេឬក៏បិទការ៉ាសាំងបិទធនាគារនេះជាបញ្ហាដែលត្រូវដាក់ជាសំណួរចំពោះម្ចាស់ឆ្នោតឥឡូវនេះប្រជាពលរដ្ឋបានបញ្ចេញមតិរួចហើយទោះបីបាក់មានសម្លេងជាច្រើនបាក់មានសម្លេងជាតិចបាក់ដែលអត់មានសម្លេងនៅមានអាសនៈក្នុងសភាសុទ្ធតែទទួលបានសម្លេងឆ្នោតទាំងអស់គ្រប់បាក់មិនថាបានច្រើនមិនថាបានតិចចឹងទេនេះជាជ័យជំនះរបស់អ្នកណាជាជ័យជំនះរបស់ប្រទេសជាតិរបស់យើងឥឡូវការបោះឆ្នោតរួចហើយតើយើងចង់បានអ្វីទៀតតើចង់ឲ្យស្ថានភាពវិលត្រឡប់ទៅរកឆ្នាំ1975ដែលបង្កជាការវឹកវរហើយនាំគ្នាចាក់ចែងពីទីក្រុងហើយក្នុងនេះការជាក់ស្ដែងនៅពេលល្ងាចថ្ងៃទី28គេបានដឹងរួចហើយថានាំគ្នាផ្អើលទៅដកប្រាក់នៅក្នុងទីនីតិហើយចាក់សាំងនិងប្រមូលទិញសម្ភារៈប៉ុន្តែថ្ងៃនេះខ្ញុំសប្បាយរីករាយណាស់ដោយប្រជាពលរដ្ឋរបស់យើងទាំងនៅក្នុងប្រពៃណីនិងទៅតាមបណ្ដាខេត្តមានភាពចាក់ទុំហើយមានភាពឆ្លៀសវៃខាងនយោបាយខ្ញុំបានមកកាន់ទីនេះខ្ញុំបានជួបជាមួយនឹងចរាចរណ៍ដ៏ច្រើននិងការលក់ដូរជាធម្មតារបស់ប្រជាពលរដ្ឋបញ្ហាសំខាន់របស់ជាតិយើងនៅទីនេះមិនថាអ្នកណាឈ្នះអ្នកណាចាញ់ទេគឺត្រូវធ្វើឲ្យជាតិឈ្នះហើយពង្រួមជាតិឲ្យបានយើងលំបាកណាស់តម្រំនឹងនាំមកដល់ការឯកភាពជាតិឯកភាពទឹកដីដែលគ្មានតំបន់អបគុំដូចមុនឆ្នាំ1998ដែលប្រទេសកម្ពុជាមួយមានតំបន់ត្រួតត្រាច្រើនមានកម្លាំងប្រវត្តិប្រឆាំងគ្រាច្រើនឥឡូវយើងផ្ទេពីស្ថានភាពនៃការប្រយុទ្ធប្រឆាំងគ្នាដោយអាវុធដោយក្រោបកំភ្លើងមកកាន់ការប្រកួតប្រជែងតាមរយៈសញ្ញាឆ្នាំតាមរយៈសញ្ញាឆ្នាំដូច្នេះនេះហើយជាស្ថានភាពឈ្នះសម្រាប់ប្រជាជាតិកម្ពុជាទាំងនោះចំណុចដែលខ្ញុំចង់និយាយបន្ថែមទៀតនោះនៅត្រង់ថាបើសិនជាអ្នកណាមួយហើយបង្កឲ្យមានចលាចលសម្រាប់សង្គមតើផលប៉ះពាល់ប៉ុណ្ណាទៅលើបញ្ហាស្ថិរភាពនយោបាយរបស់ប្រទេសហើយជាងនេះទៅទៀតគឺបញ្ហាតាក់ទងនឹងវិស័យសេដ្ឋកិច្ចតែម្ដងតើអ្នកទាំងអស់គ្នាចង់ឃើញថាត្រូវបន្តកទុយដើម្បីទិញអង្គទិញនំប៉័ងឬបន្តអង្គុយកទុយគ្នាដើម្បីចាក់សាំងហើយទៅរកចាក់សាំងក៏គ្មានសាំងលក់ទៅទៀតដោយសារតែវាមានសភាពការចលាចលអញ្ចឹងទេបានជាខ្ញុំអំពាវនាវ
ឲ្យប្រសងនិងប្រជាពលរដ្ឋនៅទូទាំងប្រទេសទុកចិត្តនៅសភាពការនៃការគ្រប់គ្រងរបស់រាជរដ្ឋាភិបាលហើយទុកចិត្តទៅលើខ្លួនឯងដែលត្រូវដោះស្រាយបញ្ហាដែលជាអាយុជីវិតរបស់ជាតិមិនមែនប្រជាជនទាំងអស់ដែលជាអ្នកបោះឆ្នោតត្រូវឡើងទៅធ្វើនាយករដ្ឋមន្ត្រីឬឡើងធ្វើរដ្ឋមន្ត្រីទេព្រោះមានមុខតំណែងតែមួយចំនួនទេដូច្នេះអ្នកដែលខំបង្កើតនៅបញ្ហានេះឬបញ្ហានោះបំផុសនៅបញ្ហានេះបញ្ហានោះបើទោះបីជាប្រឹងបំផុសយ៉ាងណាក៏មិនបានធ្វើនាយករដ្ឋមន្ត្រីឬបានធ្វើរដ្ឋមន្ត្រីដែរអលោកពិតជាបានឃើញថាមាន Facebook មួយចំនួនបានបង្ហោះវាមិនធម្មតាប៉ុន្តែយើងដាក់ចោទជាសំណួរថាអ្នកដែលបង្ហោះ Facebook នោះតើអ្នកនោះនឹងអាចឡើងធ្វើរដ្ឋមន្ត្រីបានទេគេឲ្យធ្វើរដ្ឋមន្ត្រីទេបានជាខំបកបរិយាកាសដែលធ្វើឲ្យសភាពការជាតិលិចលង់នេះជាចំណុចដែលត្រូវថ្លឹងថ្លែងការបោះឆ្នោតបានរួចទៅហើយប្រជាជនបានប្រើសិទ្ធិមិនថាបោះឆ្នោតឲ្យប៉ាណាឬប៉ាណានោះទេអ្វីដែលនៅសេសសល់គឺបញ្ហាការដោះស្រាយបន្តតាមរយៈច្បាប់ដែលមានជាធរមានហើយតាមរយៈនៃយន្តការដែលមានជាធរមានมันអាចឲ្យលើធ្វើលើសពីនេះបានទេខ្ញុំសូមបញ្ជាក់ជូនថាខ្ញុំបានទទួលដំណឹងមិនតាន់ជាផ្លូវការពេកទេក៏ប៉ុន្តែមានគេប្រាប់ជូនព័ត៌មានឲ្យខ្ញុំថាគណៈកម្មការជាតិរៀបចំការបោះឆ្នោតនិងដំណើរការដោះស្រាយហើយដំណើរការដោះស្រាយនោះគឺតាមរយៈនៃការចូលរួមដោយបណ្ដាគណៈបកនយោបាយនិងសង្គមស៊ីវិលបើសិនជារឿងនឹងវាពិតដោយអ្វីដែលខ្ញុំបានទទួលព័ត៌មានខ្ញុំមិនបានតាក់ទងជាមួយគណៈកម្មការជាតិរៀបចំការបោះឆ្នោតដោយផ្ទាល់ទេដោយសារតែយើងជាបកនយោបាយមួយក្នុងក្រៅពីទួលនទីជានយោបាយរដ្ឋមន្ត្រីខ្ញុំក្នុងឋានៈជាឋិតនៅក្នុងបេក្ខជនតំណាងរាស្ត្រនឹងក៏ជាគណៈបកនយោបាយមួយនៃការចូលរួមប្រកួតប្រជែងបើសិនជាព័ត៌មានពិតថាយន្តការរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតដើម្បីដោះស្រាយបញ្ហាសេសសល់ហើយដែលត្រូវបានបញ្ចូលបញ្ខំដោយការចូលរួមនៃបណ្ដាបកនយោបាយនិងអង្គការក្រៅរដ្ឋាភិបាលខ្ញុំយល់ថានេះជាដំណើរវិជ្ជមានដែលជាការបើកផ្លូវមួយសម្រាប់ការដោះស្រាយបញ្ហាដែលនៅសេសសល់ឲ្យស្របទៅតាមច្បាប់ព្រោះពិតមែនថាគណៈកម្មការនេះជាគណៈកម្មការរឿងតាក់ទងនឹងវិវាទនៃការបោះឆ្នោតគឺគណៈកម្មការជាតិរៀបចំការបោះឆ្នោតគ្រប់ថ្នាក់មានភារកិច្ចដោះស្រាយប៉ុន្តែបើសិនជាគណៈកម្មការជាតិរៀបចំការបោះឆ្នោតយល់ឃើញថាមានការចាំបាច់ឲ្យគណៈបកនយោបាយចូលរួមនិងអង្គការសង្គមស៊ីវិលចូលរួមសម្រាប់ខាងរាជរដ្ឋាភិបាលក៏ដូចជាគណៈបព្វជិជនសូមស្វាគមន៍នៅការបើកទូលាយបែបនេះដើម្បីបង្ហាញពីតម្លាភាពនិងដំណោះស្រាយដែលអាចយកបានតើទូយកបានទាំងអស់គ្នាចំណុចនេះមានលក្ខណៈពិសេសរបស់វាហើយសូមអស់លោកចងចាំឲ្យបានថាសភាពការនៅកម្ពុជាគឺវាដូចនេះឯងប៉ុន្តែយើងធ្លាប់រកដំណោះស្រាយចេញ93ក៏មានបញ្ហា98ក៏មានបញ្ហា2003ក៏មានបញ្ហាហើយ2008มันមានបញ្ហាអ្វីទេមានតែតិចតួចក៏ប៉ុន្តែគឺมันអាចមានអ្នកណាប្លុកគេมันអាចឲ្យមានការប្រជុំសភាទៅបានទេចំណុចនេះគឺมันអាចឆ្លងផុតពីផ្លូវច្បាប់បានទេព្រោះយើងកំពុងអនុវត្តច្បាប់កំពុងអនុវត្តច្បាប់ហើយចំណុចនានាពាក់ព័ន្ធជាមួយនឹងការសម្របសម្រួលគ្នារវាងបណ្ដាបកនយោបាយខ្ញុំបានផ្ដល់គណៈបកប្រជាជនសូមជម្រាបថាបានប្រជុំអចិន្ត្រៃយ៍របស់ខ្លួននៅព្រឹកថ្ងៃទី29ខែកក្កដាកន្លងផុតទៅនេះក្នុងនោះគឺយើងបានត្រៀមខ្លួនបើកចំហដើម្បីពិភាក្សានយោបាយរវាងបកដែលមានអាសនៈនៅក្នុងសភាដើម្បីពិភាក្សាគ្នាអំពីការរៀបចំក្បាលម៉ាស៊ីនរបស់រដ្ឋសភាខ្ញុំគិតថានេះជាដំណើរគ្មាននរណាដោះស្រាយជំនួសខ្មែរនិងខ្មែរគ្នាឯងបានទេមិនអាចយកបរទេសមកដោះស្រាយជំនួសយើងហើយបរទេសមានតែលើកទឹកចិត្តឲ្យយើងមានការសន្តិភាពគ្នាអស់លោកបានឃើញហើយថាសកម្មភាពខ្លែងការរបស់អ្នកសង្កេតការបរទេសទាំងឡាយនិងសកម្មភាពខ្លែងការមកពីចម្ងាយក៏សិតតែលើកទឹកចិត្ត
ឲ្យខ្មែរបណ្ដាបកនយោបាយធ្វើការជាមួយគ្នាខ្ញុំមានការរីករាយជាមួយនឹងព័ត៌មានទាំងឡាយដែលយើងទទួលបានពីក្រៅប្រទេសដែលលើកទឹកចិត្តហើយខ្ញុំក៏ជឿជាក់ថាប្រជាពលរដ្ឋកម្ពុជាក៏មានជំនឿជឿជាក់ទៅលើអ្នកដឹកនាំនយោបាយនៅកម្ពុជាផងដែរថានឹងដោះស្រាយបញ្ហាជាមួយគ្នាតាមផ្លូវនយោបាយនៅក្នុងដំណើរការធ្វើយ៉ាងណាឲ្យសភាបានដំណើរការទៅមុខប៉ុន្មានហើយយើងរងចាំឱកាសព្រោះផ្លូវច្បាប់មកដល់ពេលនេះមិនទាន់មានការប្រកាសលទ្ធផលផ្លូវការទេគឺមានការប្រកាសលទ្ធផលបណ្ដោះអាសន្នប៉ុណ្ណោះដូច្នេះយើងត្រូវរងចាំបន្តគ្នាតទៅទៀតដោយភាពអំណត់ដោយភាពចាស់ទុំប៉ុន្តែក្នុងពេលវេលាមួយដែលយើងទាំងអស់គ្នាត្រូវខិតខំរួមគ្នាស្ថិរភាពការពារស្ថិរភាពនយោបាយការពារស្ថិរភាពជីវភាពសេដ្ឋកិច្ចសង្គមឲ្យដំណើរការទៅជាធម្មតាបើមិនដូច្នោះទេខ្ញុំគិតថាប្រជាពលរដ្ឋរបស់យើងនឹងគាត់នឹងអាចយល់ថាបើបោះឆ្នោតម្ដងវាមានបញ្ហាម្ដងតើថ្ងៃក្រោយប្រជាជនយើងនឹងជឿទុកចិត្តទៅលើការបោះឆ្នោតទៀតទេបើសិនជាបង្កើតការញុះញង់ហើយធ្វើឲ្យប្រទេសជាតិធ្លាក់ទៅក្នុងភាពលិចលង់សមោលអតីតកាលនឹងវិលត្រឡប់នោះតើប្រជាជនយើងចង់បានទេខ្ញុំគិតថាគ្មាននរណាចង់បានហើយគ្មាននរណាចង់វិច្ឆ័យប្រវិច្ឆ័យរត់ទៀតទេគ្មាននរណាចង់វិច្ឆ័យប្រវិច្ឆ័យរត់ទៀតទេចុងក្រោយខ្ញុំចង់បញ្ជាក់ជូនអស់លោកថាមានការលើកឡើងតេតិនដែលខ្ញុំបានលើកឡើងខាងលើថាខ្ញុំចាក់ចែងពីប្រទេសឬខ្ញុំលាលែងពីតំណែងខ្ញុំសួរថាតើប្រទេសណាទៅដែលខ្ញុំត្រូវទៅហើយតើអ្នកទាំងឡាយជាពួកប៉ុលពតដែលតម្រូវឲ្យខ្ញុំត្រូវរត់ដោយកាល2ឆ្នាំចំណាំ75ទេបងប្អូនយើងសិតតែជាខ្មែរទោះបីថាបោះឆ្នោតឲ្យប៉ះណាក៏ដោយប៉ុន្តែខ្ញុំសង្ឃឹមថាបងប្អូនពួករបស់យើងសុទ្ធតែជាខ្មែរអញ្ចឹងតើខ្ញុំមានការចាំបាច់រត់ទេអាហ្នឹងម្យ៉ាងតែម្យ៉ាងទៀតចរិតហ៊ុនសែនមិនមែនជាចរិតមនុស្សរត់ទេក្នុងស្ថានភាពប្រជាជនកាន់តែលំបាកខ្ញុំកាន់តែនៅជាប់ជាមួយនឹងប្រជាជនកម្ពុជាអស់លោកបានដឹងហើយថាឆ្នាំ2003ខ្ញុំបានចេញប្រែជាមួយអាទិត្យក្រោយទៅខ្ញុំបានចេញមុខនៅឯសាក់សពើឆ្នាំ2008ប្រហែលជាជិតមួយអាទិត្យក្រោយបានខ្ញុំចេញមុខទៅស៊ូងដកនៅឯអង្គស្រួតប៉ុន្តែថ្ងៃនេះខ្ញុំក៏ចង់មួយអាទិត្យក្រោយបានខ្ញុំចេញមុខក៏ប៉ុន្តែខ្ញុំមិនមែនមកចង់ជួបអស់លោកទេក៏ប៉ុន្តែខ្ញុំមកធ្វើមកមើលផ្លូវនេះដើម្បីគេឲ្យដាក់ដំណើរការព្រោះខ្ញុំត្រូវមានកម្មវិធីរបស់ខ្ញុំចាប់ពីថ្ងៃស្អែកទៅខ្ញុំមានកម្មវិធីទទួលទូតហើយអាចទៅមើលការដ្ឋានសំណង់នានាតាមទម្លាប់ធម្មតារបស់ខ្ញុំនឹងកិច្ចការដែលខ្ញុំត្រូវធ្វើប៉ុន្តែមិននឹកដល់សោះថាអស់លោកមានការវិញឆ្លាតប្រម៉ាញ់ព័ត៌មានរកហ៊ុនសែនតលឲ្យឃើញអញ្ចឹងទេហ៊ុនសែនមិនមានទម្លាប់រត់ចោលប្រជាជនទេកាន់តែលំអាក់កាន់តែនៅទីជាមួយប្រជាជនមិនថាប្រជាជននោះបោះឆ្នោតឲ្យគណៈបកណាទេអញ្ចឹងទេបានជាខ្ញុំយកឱកាសនេះអំពាវនាវឲ្យអាជ្ញាធរគ្រប់លំដាប់ថ្នាក់កងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនិងមន្ត្រីពាក់ព័ន្ធទាំងអស់រອບទាំងក្រុមការងាររបស់គណៈបកប្រជាជនចុះទៅធ្វើការបំរើប្រជាជនដូចធម្មតាវិញកាលពីមុននេះនៅពេលដែលក្រុមការងាររបស់គណៈបកប្រជាជននៅតាមកន្លែងនេះធ្វើសកម្មភាពក្នុងរយៈពេលមួយខែมันអាចមានការឧបត្ថម្ភជួយប្រជាជនបានទេឥឡូវនេះបញ្ហាដែលកំពុងប្រឈមនៅប្រហែលថ្ងៃខាងមុខគឺក្រសួងភូមិទានទឹកអូតូនិយមដែលលំនៅឋានបានបញ្ជាក់ហើយថានឹងមានភ្លៀងខ្លាំងហើយទឹកទន្លេមេគង្គក៏នឹងឡើងខ្ពស់ដូច្នេះទាមទារឲ្យអាជ្ញាធរគ្រប់សម្រាប់ថ្នាក់ទាំងអស់កម្លាំងប្រអាវុធគ្រប់ប្រភេទត្រូវធ្វើកិច្ចការជាបន្តដើម្បីការពារប្រជាពលរដ្ឋហើយជំនួយប្រជាពលរដ្ឋចេញពីតំបន់គ្រោះថ្នាក់ក្នុងនោះតាមព័ត៌មានគឺទឹកធ្លាក់ពីប្រទេសថៃមកកាន់ប្រទេសវៀតណាមហើយដូច្នេះយើងមានការចាំបាច់ណាស់ដើម្បីធ្វើកិច្ចការសង្គ្រោះប្រជាពលរដ្ឋកន្លែងខ្លះភ្លើងឆេះផ្ទះកន្លែងខ្លះគឺមានការរាំងស្ងួតកន្លែងខ្លះទឹកជំនន់ដូច្នេះនេះជាកិច្ចការបន្តដែលយើងត្រូវធ្វើមិនមែនជាបញ្ហាអ្នកណាត្រូវធ្វើ
ตำแหน่งนายกรัฐมนตรีตำแหน่งข้ามสู่ท่านนักสารตั้งปีใครเดียดสเพียก็ประชุมอย่างยุ่งปีใครกลางการบอชนาทนานามาตำแหน่งข้ามลงไปเลยนานาพร้อมย่อตำแหน่งพิชย์ย่อมตัวใบย่อมเอาก็เก่งย่อได้แต่เหมือนแมนชีเจอร์รัฐบาลฮุนเซนมันแม่นชื่อตุ่มรอบระบอฮุนเซนแต่รถเจ้าเป็นยุบรัฐครูนายนุติยังเตะสมประสานนั่งเป็นยุบรัฐเมียนกาชื่อตกจัดมายางเทียดก่อเมียนกาบ่มพอกเพียถาฮุนเซนประหารชื่อคณะปะเกียบสังกัดเอาจ่าเชยดอยซาไต้จำนวนอาสนะเทียเขี่ยมส้มจุ่มเรียบจูนถาปัญหาเทียชราหรือไตวิจิสุดระบอบประชาธิปไตยประหลาดเอาไอ้เลยตามตัวเลยบันดาสันคณะปะประชาชนเมียนอาสนะนอมกมันท่าประมาณได้อันนั้นตกเอาเนี่ยต่างหลายคือบานไปเจงปอดเมียนก็ปฏิเสธย่อมมันไอ้นั่งในเย็นในปอดเมียนนั่งเตะโปรธานิจิสมัติการตึงลิ้นระบอบคณะกรรมการคิดยุบโจกาบอชนาจังเมียนการเลือกหลังในปฏิคลาธาโลกคนแสนฝากให้ชี้มันเทือนในยุรามใดในอนาติปรามที่ខ្ញុំសូមសួរថាតើអ្នកណានឹងមកយកតំណែងពីហ៊ុនសែនមហាសន្និបាតរបស់គណៈបព្វជិជនបានសម្រេចអនុម័តជាឯកច្ឆ័ន្ទនៅក្នុងការដាក់តំណែងហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីអាណត្តិទី5បន្ថែមលើនោះសัญลักษณ์ឆ្នោតដែលបានបោះឲ្យគណៈបព្វជិជនគឺជាសัญลักษณ์ឆ្នោតដែលបោះប្រាប់ថាហ៊ុនសែនត្រូវធ្វើនាយករដ្ឋមន្ត្រីអញ្ចឹងទេគ្មានអណាហ៊ានមកលូកលាន់ជាមួយនឹងបញ្ហាដល់បេក្ខភាពនាយករដ្ឋមន្ត្រីនេះទេលើកលែងតែខ្ញុំស្លាប់លើកលែងតែខ្ញុំធ្វើការមិនបានអាហ្នឹងជាសភាពការដែលគេត្រូវមើលឃើញហើយត្រូវសិក្សាអំពីរដ្ឋធម្មនុញ្ញឲ្យបានច្បាស់ទៅណាខ្ញុំគិតថាបណ្ដាបកនយោបាយពិតជាមានការសម្របប្រមូលគ្នានេះជារឿងជាមិនផុតទេហើយយើងក៏បើកបេះដូងដើម្បីធ្វើការសម្អាតមូលដើម្បីរៀបចំក្បាលម៉ាស៊ីនរបស់រដ្ឋសភាដើម្បីឲ្យដំណើរការឲ្យប្រទេសរបស់យើងមានលទ្ធិប្រជាធិបតេយ្យគ្រប់គ្រាន់បញ្ហាកៅអីឡើងឬកៅអីចុះវាមិនសំខាន់សម្រាប់យើងទេតែវាសំខាន់សម្រាប់ជាតិរបស់យើងទាំងមូលគឺបាក់ខ្លះធ្លាប់មានអាសនៈកាលពីមុនឥឡូវក៏បាត់បង់អាសនៈបាក់ខ្លះមានអាសនៈច្រើនក៏ធ្លាក់មកអាសនៈតិចបាក់ខ្លះមានអាសនៈតែក៏មានអាសនៈច្រើននេះជាដំណើរការជាការសម្រាប់របស់ប្រជាពលរដ្ឋដែលយើងត្រូវតែគោរពបើមិនយើងមិនគោរពអរឹងទៀតហើយយើងបែរជាទៅប្រើនៅហិង្សាប្រើនៅអ្វីដែលផ្ទុយនឹងក្របខ័ណ្ឌនៃរដ្ឋធម្មនុញ្ញខ្ញុំគិតថានោះហើយជាការដើរផ្ទុយដែលនាំទៅដល់ការបង្កនៅចលាចលពេញប្រទេសហើយដែលប្រជាជនមិនចង់ឃើញស្ថានភាពបែបនេះទេអើលោកឥឡូវនេះបើប្រៀបធៀបជាមួយឆ្នាំ1975សំណង់ច្រើនជាងឆ្នាំ1975តើចង់ឲ្យប្រជាជនរត់ចេញពីទីក្រុងគ្រួសារអស់លោកម្នាក់ៗដែលជាអ្នកសារព័ត៌មានតើចង់រត់ទេអស់លោកកុំភ្លេចនៅពេលដែលជួនកាលឆេះផ្ទះមួយវាឆេះមកជួអញ្ចឹងទៅឡានទៅបលុនអគីសេរីក៏បលុនបានដោយសារមានការស្កាត់ផ្លូវកាត់ស្អីតើភាពហិនហោចសម្រាប់ប្រជាពលរដ្ឋវាទៅជាយ៉ាងណាអញ្ចឹងខ្ញុំគិតថាអស់លោកអ្នកសារព័ត៌មានត្រូវតែផ្សព្វផ្សាយគួរផ្សព្វផ្សាយខ្ញុំមិនតម្រូវអស់លោកទេព្រោះជាសិទ្ធិរបស់អស់លោកគួរតែផ្សព្វផ្សាយនៅព័ត៌មានចាំបាច់ដែលតកតងជាមួយនឹងការរក្សាសន្តិភាពស្ថិរភាពនយោបាយនិងការរក្សាក្របខ័ណ្ឌស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចហើយខ្ញុំមានការអបអរជាមួយនឹងពេលវេលាបោះឆ្នោតអត្រាប្រូប្រាក់នៅក្នុងប្រទេសកម្ពុជាមិនមានការប្រែប្រួលធំទេអត្រាប្រូប្រាក់មុនការបោះឆ្នោតនិងក្រោយការបោះឆ្នោតគឺដដែលដូចនេះអាចនឹងមានការចោទឡើងខ្លះនៅល្ងាចថ្ងៃទី28ហើយព្រឹកថ្ងៃទី29ប៉ុន្តែឥឡូវសភាពការហាក់ដូចជាទៅកាន់សភាពការធម្មតាហើយតែអ្វីដែលជាបញ្ហាត្រូវគិតគឺសភាពការគ្រោះធម្មជាតិដែលនឹងអាចកើតឡើងនៅពេលប្រហែលថ្ងៃខាងមុខនេះប្រហែលអាទិត្យខាងមុខនេះព្រោះនេះជារដូវទឹកឡើងឥឡូវនេះទំនប់ក្នុងប្រទេសថៃនឹងទឹកខ្ពស់ដោយសារប្រទេសថៃខ្ពស់ជាប្រទេសរបស់យើងកំពុងតែហូរចាស់មកហើយតែទៀមទាននៅកម្លាំងសងគុំដែលក្នុងនោះកម្លាំងប្រាវុធទាំងកងទ័ពទាំងអាវុធហត្ថ
ទាំងនគរបាលត្រូវធ្វើជាឆ្អឹងខ្នងនៃប្រតិបត្តិការសង្គ្រោះបន្ទាន់ទៅលើចំណុចណាដែលត្រូវសង្គ្រោះហើយជាថ្មីម្ដងទៀតខ្ញុំសូមអំពាវនាវចំពោះប្រសង់ក៏ដូចជាប្រជាពលរដ្ឋរក្សានៅភាពស្ងប់ស្ងាត់ហើយរង់ចាំនៅដំណើរការតាក់ទងនឹងយន្តការនៃការបោះឆ្នោតនិងការសម្របសម្រួលគ្នាជានយោបាយសម្រាប់ឲ្យប្រទេសរបស់យើងឈានទៅមុខកុំឲ្យការបោះឆ្នោតមួយคล้ายទៅជាការបែកបាក់ជាតិឲ្យការបោះឆ្នោតមួយคล้ายទៅជាការបង្រួបបង្រួមជាតិនិងជាតិរបស់យើងឈ្នះទាំងអស់គ្នាខ្ញុំគិតថាអ្វីដែលខ្ញុំបាននិយាយនេះវាហាក់ដូចជាក្របដណ្ដប់នៅព័ត៌មានដែលអស់លោកបានរងចាំអំពីការហ៊ុនសែនចាក់ចេញពីប្រទេសអំពីការដែលអ្នកហ៊ុនសែនបានលាលែងពីតំណែងអំពីការដែលហ៊ុនសែនទេអំណាចឲ្យអ្នករដ្ឋាភិបាលអំពីការដែលហ៊ុនសែនមិនធ្វើនយោបាយរដ្ឋត្រីនៅនីតិកាលទី5ខ្ញុំបានឆ្លើយតបរួចរាល់ហើយដូច្នេះខ្ញុំគិតថាมันមានការចាំបាច់ដើម្បីឲ្យអស់លោកបានសួរនៅសំណួរបន្ថែមទៀតទេអរញ្ញាសូមគោរពសំណួរអរញ្ញាណាត់មកដល់ពេលនេះតើខ្ញុំគិតថារឿងនេះគឺខ្ញុំបានប្រគល់ភារកិច្ចជូនឯកឧត្តមសខេងឯកឧត្តមសៃឈុំនិងឯកឧត្តមសុខានដើម្បីធ្វើកិច្ចការងារនេះហើយឯកឧត្តមសំរងស៊ីដោយសារតែគាត់ធ្លាប់បានធ្វើលិខិតចូលរួមមរណៈទុកឪពុករបស់ខ្ញុំដូច្នេះឯកឧត្តមសំរងស៊ីប្រកាសណាស់គាត់ច្បាស់ជាយល់នៅពេលវេលាដ៏លំបាករបស់ខ្ញុំក្នុងការកាន់ទុកអញ្ចឹងទេការដោះស្រាយនានាខ្ញុំបានប្រគល់ទៅឲ្យយន្តការមួយសម្រាប់ការត្រៀមរៀបចំការពិភាក្សាជាមួយនឹងឯកឧត្តមសខេងជាមួយឯកឧត្តមសៃឈុំជាមួយឯកឧត្តមសុខហាងអញ្ចឹងទេបញ្ហានេះវាត្រូវមានការសម្ដែងរួមមួយប៉ុន្តែក្នុងករណីចាំបាច់គឺខ្ញុំក៏អាចនឹងប្រើពេលវេលាដល់លំដាប់របស់ខ្ញុំដើម្បីសន្ទនាមួយដែរសូមអរគុណ